អរគុណច្រើនចឹងខ្ញុំក៏សូមធ្វើការបន្តជូនជាមួយនឹងព័ត៌មានជាបន្តទៀតប្របីខែឆ្នាំនេះមនុស្សជាង1.4ម៉ឺននាក់ត្រូវបានឃាត់ខ្លួនពាក់ព័ន្ធទៅនឹងបទល្មើសគ្រឿងញៀនក៏ដូចជាការរឹបអូសឆ្នាំញៀនគឺជិត7រយគីឡូក្រាម ចារ្យយ៍ពេល8ខែឆ្នាំ2020ចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី31ខែសីហាឆ្នាំ2020កម្លាំងសមត្ថកិច្ចបានបង្ក្រាបបទល្មើសគ្រឿងញៀនចំនួន7,025ករណីដែលឃាត់ខ្លួនជនសង្ស័យចំនួន10,000ចាស់4,000ចាស់31នាក់ស្ត្រី,786នាក់ក្នុងនោះមានជនបរទេសចំនួន2មួយនាក់និង ស្ត្រី23%នាក់បើតាមរបាយការណ៍ដែលចាស់ការបង្ក្រាបបទល្មើសគ្រឿងញៀននៃយុទ្ធនាការប្រឆាំងគ្រឿងញៀនខុសច្បាប់ដែលបដិងព័ត៌មានទទួលបានលើថ្ងៃទី10ខែកញ្ញាឆ្នាំ2020នេះករណីបង្ក្រាបបទល្មើសគ្រឿងញៀននេះគឺត្រូវបានញែកជាផ្នែកដែលក្នុងនោះរួមមានករណីជួញដូររក្សាទុកកែច្នៃចាត់ចែងនិងដាំដុះមានចំនួន4,583ករណីដែលឃាត់ខ្លួនបានចាស់ចំនួន3,483នាក់ ស្ត្រី671នាក់និងករណីប្រើប្រាស់ចាគឺចំនួន2,481ករណីគាត់ខ្លួនបាន5,583នាក់ស្ត្រី208នាក់ចំណែកអនុវត្តនៃការតឡាការគាត់ខ្លួនគឺចំនួន310នាក់ស្ត្រីចំនួន7នាក់ចាចឹងការបង្ក្រាបនេះរយៈពេល8ខែ ចាស់ឆ្នាំ2020នេះសមត្ថកិច្ចរឹបអូសឆ្នាំញៀនគ្រប់ប្រភេទជាង682គីឡូក្រាមនិង7,785គីឡូក្រាមហើយនឹងចាស់16,561គីឡូក្រាមហើយនឹងចាស់11,567ដើមសម្ភារៈចាប់យកមានរថយន្ត86គ្រឿងម៉ូតូ1,10,720គ្រឿងទូរស័ព្ទចំនួន5,673គ្រឿងជញ្ជីងចំនួន327គ្រឿងអាវុធខ្លី12ដើមអាវុធវែង15ដើមបង្កចាស់ផ្ទះចាស់ តែបង្កហេតុគឺ2កន្លែងដី មានដូចសមត្ថកិច្ចនោះទេចា៎នៅពេលដែលចាយទៅគឺប៉ះពាល់ខ្លាំងមែនតើដល់ចា៎អ្នកដែលប្រើប្រាស់ជាពិសេសគឺយុវជនចា៎នៅក្នុងប្រទេសយើងតតែម្ដងបាទអរគុណចឹងនេះគឺជារឿងរ៉ាវព្រឹត្តិការណ៍ព័ត៌មានជាតិបាទសម្រាប់ថ្ងៃនេះពីកម្មវិធីសូសលមេឌីយា